ទុក្ខសោកនៃការបាត់បង់វាធ្វើឲ្យខ្ញុំអង្រួននៅក្នុងដួងចិត្តខ្ញុំឈរសំលឹងរួមថនមិនខ្ញុំមួយសំលឹងស្នាមញញឹមមួយជាប់នឹងចិនឲ្យខ្ញុំនឹងនាងចង់ជួបនាងខ្ញុំនឹងនាងខ្ញុំនៅទីនេះស្រែកហៅរួមនាងឲ្យត្រឡំសង្ឃឹមថ្ងៃមួយនឹងអាចជួបតែជាសង្ឃឹមការស្រមៃមិនអាចជួបខ្ញុំនៅទីនេះមានអារម្មណ៍បីដូចជាឯកាចិនខ្ញុំស្រយំខ្ញុំពិបាកពិចារណាពីបរិនាមពីមិនកប់យោបល់ក្នុងចិន្តាថប់ដង្ហើមដល់មិនរួចខ្ញុំគិតដល់អ្នកណាភ្នែកខ្ញុំស្រវាំងរៀបបង្ហូរទឹកនេត្រាពេលដែលខ្ញុំបានលឺខ្ញុំច្របល់ក្នុងអរ៉ារឿងដែលខ្ញុំមិនធ្លាប់កិនរឿងដ៏សែនអនិច្ចាមិនភៀជាទីស្រឡាញ់ឃ្លាតឆ្ងាយពីកាយានាងគឺជាមិនគឺជាស្នេហ៍ជាបេះដូងក្នុងគ្រួសារនៅពេលនេះបាត់រូបនាងបាត់សំឡេងធ្លាប់វាចាបាត់បងអង្គការស្រមៃធ្លាប់សង្ឃឹមធ្លាប់ប្រាថ្នាបាត់វេលាដែលធ្លាប់ក្បែរសល់តែអនុស្សាឈរសំលឹងរួមថនមិនខ្ញុំមួយសំលឹងស្នាមញញឹមមួយជាប់នឹងចិនឲ្យខ្ញុំនឹងនាងចង់ជួបនាងខ្ញុំនឹងនាងខ្ញុំនៅទីនេះស្រែកហៅរួមនាងឲ្យត្រឡំសង្ឃឹមថ្ងៃមួយនឹងអាចជួបតែជាសង្ឃឹមការស្រមៃមិនអាចជួបពេលដែលមិនលឺអារម្មណ៍ខ្ញុំសែនតក់ក្រហល់ដំនឹងដល់អនិច្ចាដំនឹងដល់អកុសលមកសម្លាញ់ខ្ញុំសម្លំដោយរនានឹងថ្នល់គ្រោះថ្នាក់ចរាចរណ៍ដែលពួកយើងស្មានមិនដល់ក្រុមគ្នារន្ធន់ស្មានរលាសែនទាំងភ័ណ្ឌដែលទៅកាន់មន្ទីរពេទ្យចូលបន្ទប់សង្គ្រោះមិនទាន់អ្នកម្ដាយស្រត់ទឹកភ្នែកក្នុងចិត្តខំបន់ស្រន់អោកូនមាសម្ដាយសូមរួចពីទោសទណ្ឌទាំងមុខក្រៀមក្រំគ្មានអ្នកណាអាចញញឹមម្នាក់ម្នាក់ស្រត់ទឹកភ្នែកហាំបីដូចភ្លៀងរលឹមសំលឹងទៅមាត់ទ្វាររោងចាំស្ដាប់ដំណឹងលោកគ្រូពេទ្យគ្រូវីក្បាលបានន័យថាអស់សង្ឃឹម។